លោកដានៀងអ្នកស្លាប់ជាទីមេត្រីអ្នកដែលរងគ្រោះដោយការរំលោភបំពានពីសំណាក់អ្នកកាន់អំណាចនៅកម្ពុជាតែងស្វាស្វែងរកយុត្តិធម៌តាមគ្រប់លទ្ធភាពដែលខ្លួនមានអ្នកខ្លះរកខ្សែអ្នកធំដើម្បីប្រើប្រាស់ឥទ្ធិពលអ្នកមានអំណាចនោះទៅតុលាការអ្នកគ្មានខ្សែរយៈនិងគ្មានធនធានហាក់គ្មានសង្ឃឹមទៅហើយថាពួកគេនឹងអាចមើលឃើញពលិយុត្តិធម៌នោះឡើយដោយមិនសង្ឃឹមថាបានទទួលយុត្តិធម៌ពីតុលាការក្នុងស្រុក នៅពេលថ្មីថ្មីនេះមានការប្រួយប្រដាំដាក់ពាក្យបណ្ដឹងទៅតុលាការអូក្រិដ្ឋកម្មអន្តរជាតិ ICC ទៀតផងតើតុលាការអូក្រិដ្ឋកម្មអន្តរជាតិអាចនឹងជួយរកយុត្តិធម៌ដល់ជនរងគ្រោះកម្ពុជាបានដែរឬទេពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទមានបទវិភាគអំពីបញ្ហានេះការនាំខ្លួនមេដឹកនាំផ្ដាច់ការលើពិភពលោកដែលល្បីល្បាញខាងអាក្រក់ទៅកាត់ទោសនៅតុលាការព្រហ្មទណ្ឌអន្តរជាតិកន្លងមកគឺជាសមត្ថកិច្ចរបស់តុលាការអន្តរជា
ពីបទអូក្រិតកម្មប្រឆាំងមនុស្សជាតិនិងមួយចំនួនទៀតត្រូវបានតុលាការនេះផ្ដំទាទោសតែម្ដងមេដឹកនាំបដិការពីប្រទេសមួយចំនួននៅអាហ្វ្រិកដូចជាមេដឹកនាំនៃប្រទេសលីប៊ីកូទីវ័រស៊ូដង់និជេរីយ៉ាកេនយ៉ាកុងហ្គោលីបេរីយ៉ានិងបណ្ដាប្រទេសជាច្រើនទៀតដែលតុលាការអន្តរជាតិមួយនេះបានចោទប្រកាន់ពីបទអូក្រិតកម្មប្រឆាំងមនុស្សជាតិឬអូក្រិតកម្មសង្គ្រាមតុលាការអូក្រិតកម្មអន្តរជាតិ International Criminal Court ដែលមានមូលដ្ឋានក្នុងទីក្រុងឡាអេប្រទេសហូឡង់ត្រូវបានបង្កើតឡើងដោយលក្ខខណ្ឌទីកតិក្រុងរ៉ូមកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ1968ហើយចាប់ផ្ដើមអនុវត្តនៅថ្ងៃទី1ខែកក្កដាឆ្នាំ2002តុលាការនេះមានអំណាចចាត់ការតាមច្បាប់ទៅលើបុគ្គលណាដែលប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌកម្រិតធ្ងន់ដូចជាអូក្រិតកម្មប្រឡាយពូជសាសន៍អូក្រិតកម្មប្រឆាំងមនុស្សជាតិនិងអូក្រិតកម្មសង្គ្រាមជាដើមចំណុចមួយទៀតICC មានអ
ដែលមានមូលដ្ឋានក្នុងអាយស៊ីស៊ី តុលាការនេះក៏បានផ្ដន់ទាទោសក្រុមមេដឹកនាំផ្ដាច់ការលើពិភពលោកមួយចំនួនរួចមកហើយរួមមានមេដឹកនាំនៃប្រទេសយូហ្គោស្លាវៀនៅអឺរ៉ុបខាងកើតមេដឹកនាំនៃប្រទេសលីបេរីយ៉ាក្រុមមេដឹកនាំនិងក្រុមមេបញ្ជាការយោធានៃប្រទេសកុងហ្គោនៅអាហ្វ្រិកនិងមេដឹកនាំនៃបណ្ដាប្រទេសមួយចំនួនទៀតកាលពីឆ្នាំ2012 ไทเลอร์កើតនៅថ្ងៃទី28ខែមករាឆ្នាំ1998មានកូនចំនួន14នាក់ជាអតីតប្រធានាធិបតីទី22នៃប្រទេសលីបេរីយ៉ាដែលឡើងកាន់អំណាចពីឆ្នាំ1960រហូតដល់ឆ្នាំ2003ไทเลอร์រៀនចប់ពីមហាវិទ្យាល័យបេនលីក្នុងទីក្រុងវែលដាំនៃរដ្ឋម៉ាស៊ីឈូសេតបន្ទាប់ពីរៀនចប់ไทเลอร์បានទៅដល់ប្រទេសលីប៊ីជាទីដែលលោកបានហាត់រៀនការប្រយុទ្ធបែបឧទាម នៅឆ្នាំ1996ហើយចាប់ផ្ដើមបង្កើតសង្គ្រាមស៊ីវិលដំបូងរហូតដល់ឆ្នាំ1996ដោយទទួលជោគជ័យក្នុងការទម្លាក់រដ្ឋាភិបាលចាស់ហើយឡើងកាន់អំណាចនៅឆ្នាំ1996ក្នុងអំឡុងការកាន់កាប់អំណាចไทเลอร์ត្រូវបានចោទប្រកាន់ពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដែលជាប់ពាក់ព័ន្ធក្នុងសង្គ្រាមស៊ីវិលនៃប្រទេសសេរាលេអូនដែលកើតឡើងពីឆ្នាំ 1996មកឆ្នាំ2002ងាកមកកម្ពុជាអានេះវិញកម្ពុជាបានចុះសន្ធិសញ្ញាជាមួយនឹងICCនៅខែតុលាឆ្នាំ2000ឲ្យសច្ចាប័ននៅខែមេសាឆ្នាំ2002ហើយចូលជាធរមាននៅខែកក្កដាឆ្នាំ2002មានន័យថាមានអំណាចចាប់ផ្ដើមអនុវត្តរហូតមកទល់ពេលនេះមានចលនានៅក្រៅប្រទេសបានដាក់ពាក្យបណ្ដឹងចំនួន2ទៅតុលាការឧក្រិដ្ឋកម្មអន្តរជាតិប្រឆាំងនឹងលោកហ៊ុនសែនរណសិរ្សរំដោះជាតិដែលមានមូលដ្ឋាននៅប្រទេសដាណម៉ាក កាលពីខែមករាឆ្នាំ2009បានប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិអំពីការបង្ក្រាបហិង្សារបស់កម្លាំងរដ្ឋាភិបាលកម្ពុជាដែលបណ្តាលឲ្យកម្មករប្រាំអ្នកស្លាប់ចំណែកចលនាអំណាចពលរដ្ឋខ្មែរដែលមានមូលដ្ឋានក្នុងសហរដ្ឋអាមេរិកក៏បានដាក់ពាក្យបណ្តឹងទៅតុលាការអន្តរជាតិឲ្យរដ្ឋាភិបាលលោកហ៊ុនសែនទទួលខុសត្រូវចំពោះអំពើហិង្សាចាប់តាំងពីខែកញ្ញាឆ្នាំ2013រហូតដល់ខែមករាឆ្នាំ2014 ជាមួយគ្នានេះផងដែរមេធាវីរបស់គណៈបក្សសង្គ្រោះជាតិលោករីឆាតរ៉ូជឺសក៏កំពុងប្រមូលភស្តុតាងនិងរៀបចំឯកសារមួយចំនួនទៀត
ដើម្បីប្តឹងកងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលទីក្រុងភ្នំពេញអំពីការបង្ក្រាបដោយហិង្សាទៅលើក្រុមកម្មកោជាលក្ខណៈប្រព័ន្ធទៅ ICC ដែរក្រុមមន្ត្រីបក្សសង្គ្រោះជាតិឲ្យដឹងថាលោករីឆាដរ៉ូជឺសនិងប្តឹងជាផ្លូវការទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នៅខែមេសាខាងមុខនេះប្រសិនបើមេធាវីរបស់គណៈបក្សសង្គ្រោះជាតិប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិនៅពេលខាងមុខនេះមែននោះវាជាបណ្តឹងទី 3
ដែលលោកហ៊ុនសែនកំពុងប្រព្រឹត្តសពថ្ងៃរួមមានការបណ្ដេញពលរដ្ឋចេញពីលំនៅឋានដោយបង្ខំការប្រើអំពើហិង្សាទៅលើជនស្លូតត្រង់អំពើនីតិរដ្ឋភាពនិងការបញ្ជាកងកម្លាំងប្រដាប់អាវុធបានសម្លាប់ក្រុមអ្នកតវ៉ាជាបន្តបន្ទាប់មេធាវីនៃក្រុមហ៊ុនច្បាប់រីប្រូមដែលមានមូលដ្ឋានក្នុងសហរដ្ឋអាមេរិកលោកម៉ាកម៉ូស្ទិនបានប្រាប់វិទ្យុអាស៊ីសេរីតាមទូរស័ព្ទថាករណីដែលបានកើតឡើងក្នុងប្រទេសកម្ពុជាកាលព
workers to me seems to be the most obvious example and the most blatant. ការបាញ់ប្រហារជីវិតកម្មករកាត់ដេរសម្រាប់ខ្ញុំគឺជាករណីច្បាស់ប្រឡែតនិងជាឧទាហរណ៍ជាក់ស្ដែងមួយដែលកងកម្លាំងប្រដាប់អាវុធបានប្រើអំពើហិង្សាជ្រុលហួសហេតុជាភស្តុតាងគឺមានការបញ្ជាកងទាហានឆាត់យួង អមដោយសភាវុធគ្រប់ធនទៅលើក្រុមអ្នកតវ៉ាមានការធ្វើទារុណកម្មមានការឃុំឃាំងមនុស្សជាម្ភៃនាក់រួមទាំងក្មេងមិនទាន់គ្រប់អាយុហើយអំពើទាំងនោះសុទ្ធតែធ្វើឡើងជាលក្ខណៈប្រព័ន្ធខ្ញុំគិតថាការិយាល័យរដ្ឋអាជ្ញានៃតុលាការប្រមត្តអន្តរជាតិគួរពិនិត្យមើលលើករណីទាំងនេះ សហគមន៍អឺរ៉ុបនិងក្រុមអ្នកខ្លាំមើលសិទ្ធិមនុស្សកម្ពូលកម្ពូលក្នុងពិភពលោកចំពោះការសម្លាប់ជីវិតកម្មករខ្មែរទាំងកណាថ្ងៃត្រង់ខណៈពួកគេគ្រាន់តែទៀមទាតម្លើងប្រាក់ខែឲ្យបានសមរម្យដើម្បីជីវភាពរស់នៅប្រចាំថ្ងៃប៉ុណ្ណោះករណីឃាតកម្មធំៗក្នុងអំឡុងពេលនៃការក្តោបក្តាប់អំណាចរបស់លោកហ៊ុនសែនរយៈពេលជាង25ឆ្នាំមកនេះរួមមានការបញ្ជូនពលរដ្ឋខ្មែរជាច្រើនឲ្យទៅស្លាប់ក្នុងផែនការក.5 ការសម្លាប់ជីវិតអ្នកកសែតជាងដប់នាក់ការធ្វើគុតប្រសង់ការសម្លាប់ជីវិតតារាភាពយន្តអ្នកស្រីពិសិដ្ឋពីលីកាតារាចម្រៀងទុយសនិចកំតិចសម្ផស្សតារាខារ៉ាអូខេអ្នកស្រីតាតម៉ារីណាប្រហារង្គៀលកងទ័ពរាជានិយមរបស់បកហ្វុនស៊ីពេជ្រនៅខេត្តកាកាដាឆ្នាំ1៦៧ការបោកគ្រាប់បែកមុខរដ្ឋសភាសម្លាប់មនុស្ស16នាក់តាក់សម្លាប់លោកជាវិជាប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាអាចជ្រាកជីវិតលោកឈុតវុធីវីរៈជនការព
ឆ្នាំ2014លើសពីអង្គភាពអุกក្រិដ្ឋកម្មដែលផ្ទុយទៅនឹងច្បាប់ក្នុងស្រុកនិងច្បាប់អន្តរជាតិទាំងនេះរបបគ្រប់គ្រងរបស់លោកហ៊ុនសែនក៏បានរឹបអូសយកផ្ទះសម្បែងពីពលរដ្ឋតាមរយៈការបញ្ជាកម្លាំងសមត្ថកិច្ចចម្រុះប្រដាប់ដោយអាវុធគ្រប់ដៃនិងគ្រឿងចាក់ចោះឆក់យកដីធ្លីដីស្រែចម្ការនិងដីភូមិឋានរបស់ពលរដ្ឋដោយគ្មានសំណងដើម្បីប្រគល់ឲ្យក្រុមហ៊ុនឯកជនឬក្រុមអ្នកមានអំណាច តើអង្គភាពរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងររបស់រដ្ឋាភិបាលលោកហ៊ុនសែនអាចចាត់ទុកជាអង្គភាពឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដែរឬទេ?លក្ខន្តិកៈទីក្រុងរ៉ូមចែងថាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិជាអង្គភាពទាំងឡាយណាដែលកងកម្លាំងរបស់រដ្ឋាភិបាលប្រឆាំងសេចក្តីថ្លៃថ្នូររបស់មនុស្សធ្វើឲ្យអាប់អោនកិត្តិយសបន្ទាបបន្ថោកមនុស្សអង្គភាពទរណកម្មអង្គភាពឃាតកម្មអង្គភាពរំលោភសិទ្ធិសន្តិវ
ក៏អង្គការអន្តរជាតិនិងក្រាំងប្រវត្តិសាស្ត្រខាងការប្រព្រឹត្តអំពើអាក្រក់ទៅលើពលរដ្ឋរបស់ខ្លួនហើយសំណាញ់ច្បាប់នៅតែរងចាំជានិច្ចខ្ញុំតាំងសារដាវត្ថុអាស៊ីសេរីពីរដ្ឋធានី Washington